ថយមែនតាម្នាក់ឲ្យតែជួបដឹងតែសួរធាត់ម៉េះសួរតែពីលទ្ធផលប៉ុន្តែមិនដែលសួរ process ថាម៉េចបានគេធាត់ទេដឹងមូលហេតុអីបានគេធាត់អត់គេធាត់ដោយសារតែគេមានលុយស៊ីរបស់ឆ្ងាញ់ជាងយើងគេរស់នៅរីករាយសប្បាយចិត្តជាងយើងគេលក់ស្រួលគេបានស្កប់ស្កល់ជាងយើងទៅគេធាត់ព្រោះគេនៅសនុកហើយសួរខ្លួនឯងមើលចង់ធាត់ដូចគេធាត់បានអត់បានទេហើយអ្នកខ្លាំងវិញសម័យកាលនេះអ្នកណាប្រឹងអ្នកនឹងបានឲ្យតែអ្នកជាមនុស្សសញ្ញាបូកតិចឬច្រើនជីវិតអ្នកនឹងធូរធារល្អប្រសើរមនុស្សសញ្ញាបូកគេចំណាយពេលវេលាលើរឿងណាដែលកើតលេខបូកដល់ជីវភាពរបស់ពួកគេមនុស្សមានផ្នត់គំនិតសញ្ញាបូកគេអត់សូន្យសាញច្រើនទេការងារណាក៏ដោយឲ្យតែកើតជាចំណូលលេខបូកដល់ជីវភាពរបស់គេពួកគេនឹងចំណាយពេលវេលាធ្វើវាភ្លាមដោយអត់មានរុញរាទេមនុស្សចម្ពោះនេះគឺអត់ចេះខ្មាស់អៀនទេហើយក៏អត់ចេះសូន្យសាញដែរឃើញអ្នកខ្លះធ្វើដល់តារាល្បីធ្វើដល់ការងារតំណែងធំតែនៅឆ្លៀតលក់អនឡាញលក់ដូរតាមផ្លូវហើយមនុស្សចម្ពោះនេះគឺចង់មានចង់បានមែនតើហើយពួកគេមិនសូវជាខ្វះខាតខ្វះមុខខ្វះក្រោយនោះទេដោយសារតែការខិតខំប្រឹងប្រែងនិងការចំណាយពេលវេលាចំគោលដៅទៅលើអ្វីដែលពួកគេចង់បានខ្ញុំសូមណែនាំហាងលក់ទូរស័ព្ទដៃគ្នាយើង VIP